ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកនេះលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតើនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រោះភ្លៀងនំនងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលេងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានតែស្អែកអាចអោបជាតោះចូលសម្រានទេអ្ហ៎គឺមីងកំពុងតែរៀបចំអីវ៉ាន់ចាស់ចាស់ហើយយកវាមកទុកដាក់ហ្នឹងណាបាទចាំគួរជួយនឹងរត់ថតអីគេហ្នឹងអ្នកមីងហេតុអីក៏ចាំបាច់លាក់បាំងនឹងក្មួយចឹងអឺគឺរូបមីងកាលពីនៅក្មេងគឺវាអាក្រក់មើលណាខួយក៏មើលអីណាគ្រាន់តែរੂថតអាក្រក់តែអ្នកមីងមិនមែនចិត្តមនុស្សអាក្រក់ណាហេតុអីចាំបាច់លាក់បាំងពេលខ្លាំងអ្វីដែលខ្មួយគិតវាមិនដូចអ្វីដែលខ្មួយឃើញរាល់ថ្ងៃនេះក៏ថាបានដែរណា
សម្រាប់អញ្ចឹងចុះណាលោកព្រោះខ្ញុំនេះអន្តះសាចង់ឲ្យក្មេងៗគេជួបគ្នាខ្លាំងណាស់អញ្ចឹងសម្រាប់ថាយើងជួបគ្នានៅយប់នេះហើយណាអកូនយ៉ាងម៉េចហ្នឹងម៉ាថ្ងៃនេះមានរឿងអីរឿងល្អតាមបលឹមផងនេះគឺរឿងកូនទាំងពីរហ្នឹងហើយយប់មិញនេះម៉ាក់បានពិភាក្សាជាមួយប៉ារបស់កូនហើយមិញនេះម៉ាក់បានទូរស័ព្ទទៅលោកផាត់និយាយពីរឿងកូនទាំងពីរម៉ាក់ចង់រៀបចំឲ្យកូនទាំងពីរជួបគ្នានៅលើកដំបូងហ្នឹងអ្នកមីងនេះអត់លឿនពេកទេរឿងអនាគតនិងការងារមិនមានអីតាក់ទងនឹងគ្នាទេណាក្មួយការងារគឺការងារយកប្រពន្ធគឺយកប្រពន្ធមិនអញ្ចឹងឯងបងមែនហើយបងព្រោះថាឱកាសពេលវេលាវាមកដល់ហើយហើយពួកយើងនេះក៏ឲ្យគេរង់ចាំយូរពេកហើយដែរអញ្ចឹងឱកាសមកហើយយើងកុំនៅបង្កើកន្តើយដល់ណាទៀតមិនអញ្ចឹងឯងកូនយូរគំនិតរបស់លោកពូល្អកើតមកជាកូនប្រុសទៅតែទទួលខុសត្រូវកូនយូរនេះកូនកើតអីហេមិនសប្បាយចិត្តនឹងម៉ាក់រៀបចំមែនទេបានជាកូនធ្វើមុខអញ្ចឹងអរគុណម៉ាក់ហើយមិនក៏អូនសួរកូនអញ្ចឹងព្រោះថាគ្នាមិនមែនជាគូសង្សារនឹងគ្នាណាអញ្ចឹងការជួបគ្នាជាលើកដំបូងហ្នឹងគឺត្រូវប្រើចិត្តគិតឲ្យបានល្អល្អបន្តិចវាពិបាកអញ្ចឹងហើយណាប៉ុន្តែកូនគួរតែធ្វើអារម្មណ៍ឲ្យបានស្រឡះស្រឡំក្នុងខ្លួនទៅណាមិនអីទេប៉ាថាកូនប្រុសរបស់ប៉ានេះពិតជាក្លាហានណាប៉ាប៉ាអណ្ដាតអ្នកប្រុសនឹងនាងតូលីឡាណាហេតុអីក៏ពួកគេមិនបានជួបគ្នាណោះទាំងគេស្រឡាញ់គ្នាយ៉ាងនេះនាងតូលីរបស់អ៊ំពេលនេះយ៉ាងម៉េចទៅហើយទេនេះណែនាងអើលើមកលើប្រហុសអីហ្នឹងហ៎មួយទៅដូចតែអន្តេសបើមិនម៉េចចាចាគឺចាំយកអង្សាឲ្យលោកប្រុសអក្យញុថ្មីណាចាដូចជាមិនលើកពេកតែដឹងអីអត់លើកទេចាពីព្រោះចាំយកអង្សានេះដាក់តដៃតែម្ដងហើយក៏ខ្លាចថាមានអ្នកផ្សេងនេះគឺយកឲ្យចំនួនជាពិសេសខាត់ចាតែម្ដងនេះណែអ្នកពិសេសស្អីទៅតែម្ដងហ្នឹងតែអីអូយើងព្រិចប្រាប់រឿងឈឺចាប់មួយណាគឺថាលោកប្រុសអាយុថ្ងៃនេះមានការណាត់ជួបជាមួយនឹងគូស្នេហ៍របស់គាត់ថាត្រូវមិនត្រូវណាគេចិត្តរៀបការហើយក៏ថាបានដែរណាការណាត់ជួបរៀបការអូដំណឹងល្អតាចាអឺកាត់ចិត្តទៅធ្វើម៉េចយើងគ្មាននិស័យនឹងគ្នាតែណាយើងសំឡាងហើយតែយើងធ្វើការជាមួយគ្នាយូរអង្វែងនោះកុំឲ្យដូចអ្នកខ្លះធ្វើការមិនទាន់បានប្រមាណផងផលរំហ៊ុនក៏ចិត្តដេញចោលដែរចាំតែមើលទៅដេញចេញមានណាគេដេញចេញចៃអឺចៃក៏មិនដឹងដែរនេះហើយគឺជាលទ្ធផលដែលមិនស្មោះជាមួយនឹងក្រុមហ៊ុនធ្វើខ្លួនចិត្តដង្កើក្នុងសាច់ថ្នាក់លើក៏ចេះចាត់ចែងឯងធ្វើការទៅ
តើអ្នកណាទៅនោះដែលត្រូវគេដេញចេញនោះលោកពិសាមានជំងឺធ្ងន់ធ្ងរដល់ម្លឹងផងរូបថតក្មេងម្នាក់នេះដូចជាលក្ខណៈនៅពីតូចតើហើយចុះស្រីម្នាក់នេះជាអ្នកណាហេតុអីក៏អលុកអញ្ចឹងហោដូចអ្វីដែលខ្ញុំគិតមិនខុសមែនពីរអ្នកហ្នឹងគឺជាឪពុកនិងកូននឹងគ្នាតាគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានតែស្អាតអាចអោបជាឡាលោកឆាប់ប្រាប់ខ្ញុំមកលក្ខណៈគឺជាកូនស្រីរបស់លោកឯងចុះម្នាក់ស្រីហ្នឹងជាមេតាឬមួយក៏ធីតារឿងរបស់ខ្ញុំសុំលោកស្រីកុំឈឺឆ្អាបឯងលោកស្រីចង់ធ្វើអ្វីក៏ធ្វើទៅតែសុំឲ្យប៉ះពាល់កូនស្រីរបស់ខ្ញុំទៅសោះហើយចុះកូនលោកមានដឹងថាលោកនេះរស់មិនបានយូរអ្ហ៎នេះលោកស្រីលោកស្រីសូមមេត្តាកុំប្រាប់គេដឹងឲ្យសោះខ្ញុំនឹងយកពេលវេលាដែលនៅសល់របស់ខ្ញុំធ្វើអ្វីអ្វីដែលជារបស់គេឲ្យគេមុនពេលគេដឹងការពិតខ្ញុំនេះគួរអសលោកខ្លាំងណាស់លោកវិសាលធ្វើជាប៉ារបស់គេប៉ុន្តែគ្មានឱកាសហៅកូនខ្លួនឯងថាជាកូនទុកឲ្យពេលវេលានេះប្រត់ប្រាស់គ្នាអញ្ចឹងឯងរឿងទាំងអស់នេះគឺដោយសារតធិយាទាំងអស់លោកគួរតែប្រញាប់ចាត់ការទៅតន់លោកនៅមានជីវិតទោះបីមានអ្នកណាគេក៏ដោយមកប្រាប់លោកថាធិយាគេគ្មានកំហុសទេលោកមិនត្រូវជឿគេទេលោកត្រូវជឿនៅអ្វីដែលខ្លួនឯងបានឆ្លងកាត់កន្លងមកអ្នកណានិយាយក៏ខ្ញុំមិនជឿដែរខ្ញុំជឿតែលើខ្លួនឯងតែប៉ុណ្ណោះប
ួងស្រីលបងហើយនេះគេមកពីណានេះមើលទៅស្រែស្រែអញ្ចឹងគេជាចៅកូនចៅរបស់ខ្ញុំហើយមកតាមពេលល្អណាអាចជួយការងាររបស់យើងបានមកគួយសិនណាហើយណាប្រពន្ធឯងនឹងគ្នាគ្នារបស់យើងទៀតបានល្បងខ្ញុំឲ្យពួកគេនៅកន្លែងដែលមានសុវត្ថិភាពអស់ល្អណាស់ចឹងលោកប៉ាខ្ញុំគិតថាចាប់ការតែម្ដងទៅកុំបោះបន្លាយពេលវេលាតទៅទៀតណាលោកប៉ាប៉ាថាចាំប៉ូលីសគេមកដោះសិនឯងគាត់ព្រោះតែជាធ្វើតាមច្បាប់ទៅវាល្អជាងស្អីគេនេះមានប៉ូលីសទៀតមែនហើយលោកលោកពូមានប្រសាសន៍ត្រូវបើយើងធ្វើតាមផ្លូវច្បាប់ក្រែងលោកគេអាចកាយខ្លួនបានខ្លះណាធិរាប៉ូលីសពេលណាមកដល់ចុះឯងតាក់តងហើយឬនៅតាក់តងរួចហើយឯងធ្វើចិត្តឲ្យត្រជាក់ត្រជាក់តិចទៅណាបន្តិចទៀតប៉ូលីសមកដល់ឯងលែងបានឃើញមុខមនុស្សស្រីឈ្មោះរវ៉ាន់នឹងទៀតហើយគេកំពុងតែនិយាយពីឈ្មោះយើងតាឬមួយក៏គេដឹងរឿងរបស់យើងអស់ហើយតិចបលិះគេបចាប់យើងមែនទៅមិនឲ្យឃើញមុខនាងបលិះពិតជាមកចាប់ខ្ញុំមែនហើយមិនកើតទេខ្ញុំទៅតែតិចខ្លួនចេញអូយតែមិនតែកូនបើកូនពេញចិត្តម៉ូតនឹងយកទៅលោទៅណាពេលនេះបើម៉ាក់នៅកូនប្រកាសជាខ្លាចកូនកុំមិនស្អាតជាងគេព្រោះមានម៉ាក់នៅចាំតុបតែងខ្លួនឲ្យប៉ាជាមនុស្សប្រុសមិនយល់ពីការរៀបចំតបតែងខ្លួនឲ្យកូនស្រីនោះទេមិនដឹងថាតើរើសម៉ូតណាឲ្យស្អាតសម្រាប់កូនស្រីនោះដែរតែបើម៉ាក់កូននឹងគាត់ប្រកាសជាយល់ថារើសតបតែងឲ្យកូនស្រីគាត់ស្អាតដូចពនាងតូចអញ្ចឹងកូនចង់ឲ្យម៉ាក់មកជិតកូនកូនចង់ឲ្យម៉ាក់ឃើញកូនស្រីរបស់គាត់ស្លៀកឈុតរៀបការកូនចង់មកសារកូនថាកូនគឺជាកូនក្មុំដ៏ស្អាតជាងគេគ្មានកូនក្មុំណាអាចប្រៀបបានម៉ាក់មិននៅក្បែរខ្លួនកូនមកប៉ាកូនចឹងដែរណាកូនប៉ាក៏ចង់ចឹងដែរបងចៃប៊ីលោកប្រធាននាងតាមបាត់ខ្លួនហ្នឹងគាត់ប្រកាសមែនណាព្រោះខ្ញុំសួរគេពេញក្រុមហ៊ុនហ្នឹងគេថាអត់ឃើញនាងតាវ៉ាន់ទេតែមុននេះមិញខ្ញុំឃើញគេឈរនៅខាងក្រៅទ្វារតា
ប៉ុន្តែគេធ្វើមុខសន់ស្លោដូចជាមានរឿងអីមិនដឹងឯងម៉ែណាខ្ញុំគិតថាប្រហែលជាគេស្លាប់ឬយើងនិយាយគ្នាហើយគេក៏រត់គេចខ្លួនបាត់ទៅខ្ញុំគិតថាគេមិនទាន់ទៅណាឆ្ងាយទេយើងបបាយគ្នានៅនៅអូហ្វីសនឹងហ្នឹងលោកប៉ាហើយលក្ខណៈនៅទីនេះហើយតោះយើងសរុបទៅគ្នារបស់ឯងស្លាប់អស់ហើយសល់ប្រហែលអានទៅមែនទេយើងពិតជាចង់ឃើញមុខអាប៉លីសពីនឹងដល់ស្នាដៃរបស់វាអន់ទៀតចោលកំណាចដូចជាឯងនៅវិចិត្រការបានទៀតសូមទោសលោកបងខ្ញុំមិនបានការធ្វើឲ្យលោកបងខាត់បងច្រើនដោយសារខ្ញុំលោកបងលោកបងលោកបងជួយខ្ញុំផងលោកបងព្រោះអីពេលនេះមានប៉ូលីសតាមខ្ញុំហើយណាលោកបងជួយខ្ញុំផងលោកបងខ្ញុំខ្លាចមានរឿងអីអូននិយាយតាមសម្បូរមកហេតុអីបានជាប៉ូលីសតាមអូនឬមួយក៏ពួកវាដឹងរឿងអស់ហើយម៉ែណៃតានាងទៅធ្វើអីឲ្យគេចាប់កំហុសបានហ៎តើជាប៉ូលីសនេះតាមចាប់នាងហ៎ខ្ញុំមិនបានទៅធ្វើស្អីនោះទេខ្ញុំធ្វើអីគឺខ្ញុំប្រុងប្រយ័ត្នខ្លាំងណាស់ខ្ញុំមិនបានធ្វើខុសតែខ្ញុំមិនដឹងយ៉ាងម៉េចបានជាមានប៉ូលីសមកតាមចាប់ខ្ញុំអញ្ចឹងនេះរឿងកាន់តែស្មុគស្មាញហីកាន់តែវែងឆ្ងាយហីពួកយើងគួរតែសម្លាប់វាចោលទៅឲ្យចប់រឿងរឿងទាំងអស់នេះទុកឲ្យខ្ញុំជាអ្នកចាត់ការបើអញ្ចឹងយប់នឹងតែម្ដងទៅព្រោះអីយប់នេះពួកវាមានការណាត់ជួបវាគឺជាឱកាសល្អសម្រាប់ពួកយើងហើយតាមិនបានទេជប់នេះអត់តន់ទេពេលនេះខ្ញុំគិតអ្វីមិនតន់ចាញ់ទេចាំយប់ស្អែកហ្មងហេតុអីក៏ពួកវានេះណាត់ជួបគ្នាម្លងកូនស្រីរបស់ខ្ញុំអញ្ចឹងពួកឯងច្បាស់ជាទទួលមេរៀនយ៉ាងស័ក្តិសមហើយយ៉ាងម៉េចទៅហើយតើរកគេឃើញទេបាទរកមិនឃើញទេគឺរត់បាត់ហើយមែនទេខ្ញុំក៏មិនឃើញដែរសួរបុគ្គលិកគេថាគ្មានណាឃើញចាស់លោកប្រធាននាងខ្ញុំបានសួរបុគ្គលិកនៅក្នុងក្រុមហ៊ុនយើងហើយគេថាឃើញតែពេលព្រឹកទេបន្ទាប់មកក៏បាត់ខ្លួនរហូតមកទល់ពេលនេះលោកប្រធានខ្ញុំមិនគួរណាធ្វើប្រហែលសោះធ្វើឲ្យគេរត់ខ្លួនតតតែបានដាច់ខាតខ្ញុំត្រូវតែតាមចាប់គេឲ្យបានខ្ញុំមិនឲ្យគេនេះរួចខ្លួនតែស្រួលស្រួលទេលោកកុំរំអីគេមិនអាចរួចខ្លួនពីដៃប៉ូលីសបាននោះទេសង្ឃឹមចង់ចោះគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានតែស្អាតអាចអោបជាយាយពីនាងដាវ៉ាន់នោះហ៎មិនគួរណាវារួចខ្លួនសោះចាយមិនទាន់ដល់បានសោយឲ្យវាអាយេមាត់តែម្ដងមិនគួរណាវារួចខ្លួនទេហើយមិនដឹងទៅបាត់ហ្នឹងវាកាយខ្លួនឬក៏អត់ទេណាចាយខ្ញុំគិតថាយើងបាញ់ម្ដងមនុស្សអក្រក់
ប៉ូលីសមិនអាចឲ្យគេរកខ្លួនបានទេហើយគេក៏មិនអាចរស់នៅខាងក្រៅបានយូរដែរអ្នកទាំងពីរមិនបាច់បារម្ភទេហើយបានហើយបានហើយជប់គិតរឿងអាក្រក់ក្រក់ទៅណាឥឡូវយើងមកគិតរឿងអបអសាតប្រុសសង្ហាវាយុនេះថ្ងៃនេះគេមានការណាត់ជួបគូស្នេហ៍របស់គេផងហើយចាយចង់ឃើញមុខនារីម្នាក់នោះដល់ហើយនេះគាត់ទៅស្រីម្នាក់ហ្នឹងប៉ັດជាមានសំណាងណាឥឡូវយប់នេះយើងទៅលួចមើលគេអីណែចាយចាយធ្វើដូចជាចង់ដឹងរឿងជ្រុលពេកនេះត្រៀមខ្លួនទៅចូលរោងការគេទៅបានហើយចាយនឹងបានឃើញថាស្រីម្នាក់ហ្នឹងស្អាតហើយជាណាគេចាយអញ្ចឹងយប់នេះយើងអបអរសាទរលោកអាយុអញ្ចឹងល្ងាចនេះខ្ញុំចង់ណាត់ជួបអ្នកនាងតើអ្នកនាងទំនេរអត់អគឺខ្ញុំគិតថាមួយរយៈនេះអ្នកនាងដូចជារវល់ហើយនៅហត់នឹងការងារខ្ញុំគិតថាចង់អ្នកនាងសប្បាយចិត្តអ្នកនាងទំនេរអត់គឺហើយនឹងតបលក្ខណៈគួរតែផ្ដល់ឱកាសលោកដាវីតម្ដងទៅណាព្រោះថាចាយឃើញថាលោកដាវីតនឹងធ្វើអ្វីល្អល្អគ្រប់យ៉ាងគឺដើម្បីអ្នកនាងតូននេះច្រើនហើយអញ្ចឹងណាមើលឃើញគាត់ល្អខ្លះផងហ្នឹងហើយឥឡូវសម្រាប់អញ្ចឹងទៅគឺថាសង្ឃឹមថាល្ងាចនេះជួបគ្នាឲ្យល្អទៅណាហើយមើលចិត្តគ្នាផងបើថាយ៉ាងម៉េចយ៉ាងម៉ាសូមគ្នារៀបការតម្រង់ទៅហើយចាយសូមតម្រង់ទៅណាហ្នឹងហើយគឺខ្ញុំចង់ចេញក្រៅហ្នឹងឲ្យខ្ញុំនៅតែផ្ទះពេកខ្ញុំធុញសឹងស្លាប់ហីម៉ាក់ឆាប់ទៅបដូរសម្លៀកបំពាក់វិញម៉ាក់មិនអោយទៅណាហេមួយរយៈនេះហាមដាច់ខាតមិនអោយចេញទៅណាទាំងអស់នេះម៉ាក់អីក៏ហួសហេតុម៉េចខ្ញុំគ្រាន់តែចង់ចេញក្រៅសោះក៏មិនបានដែរម៉ាក់ឲ្យឯងធ្វើអីនេះឯងត្រូវតែធ្វើតាមម៉ាក់ឆាប់ទៅភ្លាមចាំមកខ្ញុំមិនធ្វើតាមខ្ញុំគ្រាន់តែចង់ទៅជួបបងអាយុក៏បានដែរម៉ាក់អាយឈប់រំលឹកឈ្មោះវាទៀតហើយឯងនេះគួរតែព្យាយាមកាត់ចិត្តទៅយប់នេះវាទៅជួបគូត្រដឹងវាឯងកាត់ចិត្តទៅគូត្រដឹងគឺជានាងនីឡាហ្នឹងមែនទេម៉ាក់ប្រហែលហ្នឹងនេះគេតាំងពីអ្នកហ្នឹងនៅមិនទាន់ដឹងថាជាគូត្រដឹងគ្នាឡើយណាអត់បានទេខ្ញុំណានឹងមិនអាចពីអ្នកនឹងជួបគ្នាខ្ញុំមិនព្រមជូលីជូលីជូលីកូននេះកំពុងតែធ្វើស្អីវាណាគ្មានស្ដាប់ម៉ែសោះយ៉ាប់ទៅយ៉ាប់ធ្វើខ្លួនស្អាតនេះមានណាត់មែនទេនាងតូចចាអ៊ំមានណាត់ស្អាតមែនអីអ៊ំអញ្ចឹងខ្ញុំសូមទៅជួបអ្នកមីងតាំងពីអ្នកទីសិនណាចាតែចាស់គាត់ណាប្រកាសជានិយាយដូចអ៊ំអញ្ចឹងធីតាហ
ឲ្យនេះរូបថតអីហ្នឹងអាមានអីណាទុករូបថតមួយសន្លឹកហ្នឹងទៀតឯងបើសិនជាលក្ខណៈគេដឹងណាមិនដឹងជាដោះស្រាយជាមួយគេយ៉ាងម៉េចទេហើយចុះមួយសន្លឹកទៀតទៅណាមួយសន្លឹកទៀតវិសាលណាគេយកទៅបាត់ហើយព្រោះតែខ្ញុំខ្លាចលក្ខណៈគេឃើញហ្នឹងហើយទៅខ្ញុំយកវាមកឲ្យបងបំផ្លាញចោលខ្ញុំខ្លាចលក្ខណៈគេឃើញថាវិសាលគឺជាប៉ាគេគេប្រកាសជាឈឺចិត្តស្លាប់ហើយបងលក្ខណៈខ្មួយលក្ខណៈលក្ខណៈខ្មួយនេះនេះលោកវិសាជាប៉ាខ្ញុំចឹងហើយអ្នកមីងនេះខ្ញុំជាអ្នកណាយប្រកាសទៅអ្នកមីងខ្មួយលក្ខណៈហ៎លក្ខណៈលក្ខណៈលក្ខណៈមកដល់មើលនីឡាកូនខ្ញុំស្អាតណាស់នេះថ្ងៃនេះកូនប៉ាស្អាតមែនតើកុំភ័យអីណាកូនញញឹមទៅអ្នកនាងអ្នកនាងញញឹមស្រស់ស្អាតខ្លាំងណាស់មកដល់ថាយប់នេះបរិមម្នាក់នឹងគេចបំផុតពីមុនស្នេហ៍របស់អ្នកនាងតូចយើងទេពិតមែនហើយមកដល់បើអញ្ចឹងយើងទៅសានរៀបចំខ្លួនឲ្យដំណឹងហ្នឹងហើយទុកចាស់អើបានលោកពូអ្នកនាងមានគេចង់ជួបចង់ជួបខ្ញុំនឹងគេបងសានគឺខ្ញុំណែនេះនាងមកផ្ទះយើងមានការអីទៀតហើយនាងមានបំណងអក្រក់ស្អីទៀតហើយហ៎គឺយើងមានបំណងប៉ិតមែនតែបំណងល្អហើយនេះនាងគិតថាទៅជួបគូតដឹងដែលត្រូវរៀបការទាំងគ្មានបដាចូលរួមបែបនេះហ៎នាងដូចជាអក្រក់ពេកឯនេះឡានាងនិយាយស្អីនឹងជូលីយើងអត់យល់ទេហេតុអីក៏នាងយកម៉ាក់យើងមកពាក់ព័ន្ធហ៎ល្ងងបែបនេះហើយទៅមិនដឹងថាម្ដាយខ្លួនឯងនៅរស់នេះនាងនិយាយប៉ុនអត់ណាក្មួយមិនបានក្មួយដឹងថាម៉ាក់របស់នីឡានៅរស់ហ៎ហើយឥឡូវគេនៅណាមិនបានក្មួយដឹងអញ្ចឹងហ៎ប្រាប់អំមើលគឺជឿមិនជឿស្រាច់រយៈទី2ទៅខ្ញុំបានតែមកប្រាប់ទេឥឡូវហ្នឹងគឺគាត់នៅជាក្រុងឆាប់ទៅរកគាត់ទៅពេលទៅដល់ដឹងហើយថាខ្ញុំនិយាយប៉ិតឬក៏មិនប៉ិតអរគុណហើយក្មួយប៉ាកូនសុំមិនសាយការណាត់ណាមិនអីទេកូនអឺឥឡូវនេះយប់ហើយចាំស្អែកទៅណាយើងត្រូវតែទៅរកម៉ាក់កូនស្អែកក៏បានដែរប៉ាស្អែកចាំយើងទៅ
ប៉ុន្តែខ្ញុំគិតថាស្អាតហើយខ្ញុំជឿជាក់ថានារីលក្ខណៈនឹងចូលចិត្តយប់នេះខ្ញុំត្រូវទៅសុំនារីរៀបការឲ្យបានតែនារីលក្ខណៈនេះប្រហែលជាផ្លូវស្ទះហើយមើលទៅបានជាបន្តមកដល់តែមិនអីទេខ្ញុំនៅតែចាំអ្នកនាងជានិច្ចគូស្នេហ៍បងរងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជឿស្មាននឹងទៅហើយនៅមិនទាន់មកដល់ទៀតតើគេកំពុងធ្វើស្អីនោះឬមួយក៏ស្ទះផ្លូវស្ទះចរាចរណ៍មកមិនបានបើសិនជាបានអញ្ចឹងគឺល្អណាស់ស្ទះចរាចរណ៍មកមិនបានគឺល្អខ្លាំងណាស់ព្រោះអីពេលនេះអ្នកណាក៏ខ្ញុំមិនចង់ជួបដែរក្រៅពីនីឡាគឺខ្ញុំមិនចង់ជួបនរណាទាំងអស់តាខ្ញុំនេះមកអង្គុយរង់ចាំមិនដឹងថាខុសឬក៏ត្រូវទេមករង់ចាំមនុស្សដែលមិនធ្លាប់ស្គាល់គ្នាអញ្ចឹងបានណាស់ជាចាំទៅហើយចាំមកផ្លិតទៅក៏បានដែរI
នៅនាងលក្ខណនេះនៅនាងនៅតែមយល់ចិត្តរបស់ខ្ញុំទៀតមែនទេបាទអបយោជន៍មែនតាហិនពេលវេលាអបយោជន៍នេះយកពេលវេលាយើងមកលេងសើចអញ្ចឹងនេះបើអញ្ចឹងក៏ល្អដែរមិនមែនយើងជាអ្នកខុសទេណាត់ហើយតែមិនមកជួបអញ្ចឹងគេជាអ្នកខុសមិនរងចាំតទៅទៀតទេព្រោះគ្មានប្រយោជន៍អីតទៅទៀតអីក៏ជាគេអីដែលលោកគឺជាប៉ាមកញោមហើយប៉ាបងញោមគឺជាគេតកសម្រាប់គ្រួសារមនុស្សដែលខ្ញុំស្រឡាញ់ចឹងតើខ្ញុំមកជួបជាមួយនឹងគេបែបណាទៅប្រាប់ក្មួយលក្ខណាលក្ខណាក្មួយកុំធ្វើឲ្យប្រទេសប្រាសោះឆាប់បើធ្វើមកក្មួយបងស្រីយើងធ្វើមិនទៅគេមិនព្រមបើធ្វើសោះនេះខ្ញុំពិតជាបារម្ភណាស់បងលក្ខណាជាមនុស្សម្នាក់ដែលមានហេតុផលណាស់កុំបារម្ភឯណាពេលនេះយើងត្រូវតែលើកហេតុផលឲ្យគេស្ដាប់គេនឹងយល់ហើយលក្ខណាលក្ខណាលក្ខណាបើទ្វារមួយThank you.
អូនមែនសុំទោសក្មួយបតិជាចាក់ខ្លាំងហើយមែនទេធ្វើខុសចំពោះក្មួយហើយនឹងម៉ាក់របស់ក្មួយមែនមិនគួរណាលាក់បាំងទេអ្នកមីងតែនេះមកតែខ្ញុំគាត់នៅណាគាត់ជាអ្នកណាអត់ឯក៏គាត់ទុកខ្ញុំចោលគេគឺជាស្រីជនបទម្នាក់ប៉ាគួយហើយនឹងមីងរៀបការជាមួយគ្នាច្រើនឆ្នាំមកតែមីងមិនអាចមានកូនបានតែដោយសារតែមីងស្រឡាញ់ប្តីពេកលះបង់គ្រប់បែបយ៉ាងដើម្បីឲ្យគេមានសេចក្តីសុខនេះនេះមានអីពាក់ព័ន្ធជាមួយនឹងម៉ាក់ខ្ញុំអ្នកមីងបងរយុគាត់ស្គាល់យើងមុនឯងហើយគាត់ក៏ស្រឡាញ់យើងដែរមិនមែនស្រឡាញ់ឯងទេនីឡានេះឯងមិនត្រូវបានបងអាយុជាដាច់ខាតយើងមិនបានក្បែរគ្នាយើងមិនបានខំនៅជុំគ្នាបងស្រលាញ់ខ្ញុំដោយគំគេដតៃទីបើអងស្នៃគាត់ពិតជាមកខ្លាំងប្រាប់អោយត្រង់បងស្រលាញ់ខ្ញុំមកខ្លាចគេអន់ចិត្តតើបងមានគិតពីឯងឆាប់យកទូរស័ព្ទចេញទេតើអាយុមើលប្រាប់គេថានាងលីឡាគូត្រដឹងគេនេះត្រូវចាប់ខ្លួននាងលីឡានៅក្នុងឃ្លាំងរបស់ខ្ញុំមិនដឹងថាស្លាប់ឬមួយក៏រស់ទេចុះមកគេនិយាយចុះឯងនឹងគិតថាឯងនេះអន់កម្រិតណាដែរអន់ដែលគេណាត់ឯងឲ្យគេបបងឯងចោលគេមិនមកទេប៉ណ្ណឹងហើយឯងមិនអន់ទេទេឯងមិនជឿចាប់ទេទេ